អឺដើរមកជុំទៅហើយយើងអត់មានឃើញអីទេឃើញតែពួកអាដៃចង្រៃណានេះប្រភេទអាដៃចង្រៃអាដៃចង្រៃមកដល់ចឹងទៅគូសវាថាខ្លួនឯងបានឡើងមកឃើញប្រាសាទហ្នឹងហ្នឹងហើយគេធ្វើគេនឹងអ្នករកឃើញប្រាសាទណាអីសិតទេបំផ្លាញហ្នឹងបាត់សភ័នភាពអញ្ចឹងអស់លោកឯងពេលឡើងមកដល់លើអញ្ចឹងអញ្ចឹងអស់លោកឯងពិចារណាមែនទេទៅមកគូសមកវាយកកបិតមកដាប់អីចេញជាឈ្មោះខ្លួនឯងថាខ្លួនឯងល្អគ្រាន់បើណាតាមរយៈវីដេអូហ្នឹងខ្ញុំផ្ដាំទៅឈ្មោះអីគេណាអានមើលអេដមីនរិទ្ធវ៉ាន់ហ្នឹងហើយណែរិទ្ធវ៉ាន់ហើយបាទជំរាបសួរបងប្អូនឥឡូវនេះខ្ញុំបានមកដល់ទីតាំងថ្មីមួយហើយគឺនៅខាងក្រៅខ្នងខ្ញុំមានឈ្មោះថាភ្នំក្អែកពងតែនៅលើចកេះភ្នំហ្នឹងប្រជាពលរដ្ឋយើងទៅតែរកឃើញប្រាសាទមួយដែលមានឈ្មោះថាប្រាសាទភ្នំក្អែកពងតាមការពិតប្រាសាទហ្នឹងមិនដឹងឈ្មោះអីទេក៏ប៉ុន្តែដោយសារប្រជាពលរដ្ឋយើងគាត់ហៅតាមឈ្មោះភ្នំហើយតាមពាក្យតាក្អែកពងមានន័យថាភ្នំហ្នឹងគឺជាទីជំរករបស់សត្វក្អែកដែលធ្វើសបុកពងអញ្ចឹងទៅយើងហៅតាមឈ្មោះហ្នឹងទៅតែខ្ញុំសួរប្រជាពលរដ្ឋនៅខាងក្រោមគាត់ថាពហិសៀមតែខ្ញុំមានការងឿងឆ្ងល់តាក់ទងពាក្យតាពហិសៀមហ្នឹងហើយតាមការឲ្យការពីពួកគាត់មកគាត់ថាប្រាសាទនៅខាងលើហ្នឹងកសាងដោយពួកសៀមតែខ្ញុំបានបញ្ជាក់ប្រាប់គាត់បន្តិចដែរมันមានការបញ្យលវែងឆ្ងាយខ្ញុំគាត់តែថាប្រាសាទដែលកសាងឡើងក្នុងសម័យចេនឡាมันពាក់ព័ន្ធជាមួយនឹងពួកសៀមទេពីព្រោះនៅក្នុងសម័យកាលចេនឡាมันទាន់កើតប្រទេសសៀមនៅឡើយទេសៀមនៅជាជាតិតូចតូចដែលចំណោះឲ្យខ្មែរយើងនៅឡើយដូច្នេះដើម្បីស្រាយចម្ងល់តាក់ទងទៅនឹងរឿងប្រវត្តិសាស្ត្រដែលកើតឡើងមកកន្លែងនេះខ្ញុំសូមបញ្ជាក់ថាក្នុងសម័យចេនឡាมันទាន់មានប្រទេសសៀមនៅឡើយទេមានតែជាជាតិតូចតូចដែលសៀមបានភៀសខ្លួនចេញពីប្រទេសចិនមកនៅក្នុងដែនដីខ្មែរយើងច្បូកច្បល់មួយខ្មែរយើងតែប៉ុណ្ណឹងឯងហើយវីដេអូនេះខ្ញុំធ្វើមាន2ចំណុចបងប្អូនដោយសារតែទីតាំងនេះវាស្ថិតនៅក្នុងទីតាំងប្រវត្តិសាស្ត្រមួយទៀតតែជាប្រវត្តិសាស្ត្រថ្មីថ្មីមានន័យថាដល់ពេលដែលយើងឡើងទៅលើភ្នំក្អែកពងហើយយើងក្លេកមកស្ដាំដែរយើងនឹងឃើញទីវាលទំនាបមួយកន្លែងហ្នឹងជាកន្លែងកាត់ទោសប្រហារជីវិតព្រាបអិនដែលគេយកព្រាបអិនចៅបរិយនឹងសៅងួយយកមកបាញ់ចោលនៅកន្លែងហ្នឹងតើមានដំណើររឿងរ៉ាវយ៉ាងណាព្រឹត្តិការណ៍កើតឡើងពីម៉េចក្នុងសង្គមខ្មែរយើងក្នុងសម័យអតីតកាលនឹងរឿងប្រវត្តិសាស្ត្រកន្លងផុតមកនោះខ្ញុំនឹងឡើងទៅធ្វើសេចក្តីអធិប្បាយនៅខាងលើឥឡូវនេះយើងចង់ដឹងថាតើប្រាសាទហ្នឹងមានសរសេរអក្សរសៀមដោយភាសាសៀមនឹងវាមានពាក្យអីអីអីខ្ញុំនឹងឡើងទៅផ្ទាល់ដោយខ្លួនឯងតោះបងប្អូនទៅមួយគ្នាហើយនេះគឺជាតង់របស់យើងត្រូវមិនត្រូវបោះតង់លើភ្នំតែម្ដងឥឡូវយើងក្រុមការងារយើងនាំគ្នាចេញដំណើរទៅហើយបាទជំរាបសួរបងប្អូននៅក្នុងវីដេអូនេះខ្ញុំបាទនឹងនាំបងប្អូនទៅទស្សនាប្រាសាទភ្នំក្អែកពងទាំងអស់គ្នាបន្ទាប់មកយើងនឹងស្ដាប់ការអធិប្បាយអំពីការប្រហារជីវិតលោកព្រាបអិនបាទនេះគឺជាផ្លូវឡើងទៅលើភ្នំទៅកាន់ប្រាសាទភ្នំក្អែកពងឲ្យបងប្អូនយើងមកដល់ផ្លូវឡើងហើយមុននឹងយើងរកផ្លូវអត់ឃើញយើងវិលចុះឡើងបីត្រឡប់បងប្អូនដោយសារតែយើងមិនឃើញមានផ្លាកសញ្ញាប្រាប់ថាកន្លែងណាជាផ្លូវឡើងទៅប្រាសាទអញ្ចឹងហើយបងប្អូនឃើញថាផ្លូវនេះតូចក្នុងព្រៃអញ្ចឹងទៅយើងមិនដែលមកយើងអត់ស្គាល់អត់ដឹងថាផ្លូវនឹងឡើងទៅប្រាសាទទេយើងគិតថាផ្លូវអាចថាមានជាដើមមានអីឡើងអញ្ចឹងណាក៏ប៉ុន្តែផ្លូវនេះគឺពុំទាន់មានការសាងសង់ជាដើមឡើងទៅទេហើយយើងវិលចុះឡើងបីត្រឡប់ក៏បានជួបនឹងប
បងប្អូនយើងដែលគាត់ខ្វិលគោគាត់ក៏បង្ហាញផ្លូវយើងទើបយើងដឹងថាផ្លូវនេះឡើងទៅកាន់ប្រាសាទភ្នំក្អែកបងបាទបងប្អូនយើងឃើញថាផ្លូវឡើងនេះមានថ្មច្រើនណាស់ថ្មដុំថ្មច្រើនមែនទែនអញ្ចឹងបងប្អូនបើមកទស្សនាផ្ទាល់បងប្អូនប្រយ័ត្នប្រយែងកលាច់ជើងក្រិចកោះជើងអីណាប្រយ័ត្នប្រយែងបងប្អូនហើយយើងឃើញថាបងព្រៃឈើនៅទីនេះគឺស្រស់ស្អាតណាស់បងប្អូនបាទដើមឈើព្រៃឈើនៅភ្នំនេះគួរជាទីគយគន់តែម្ដងបាទនេះបងប្អូនដើមឈើហ្នឹងមិនមែនជាព្រៃស្រោងធំធំទេបាទដើមឈើតូចតូចហើយព្រៃនេះទៀបទៀបដែរទេបានគឺទេចោលគេអត់បានមកយកយកដាក់បានណាគេមានចិត្តពងក៏មែនទេចិត្តក្រុងបាទបងប្អូននៅយើងបន្តដំណើរទៅមុខទៀតហើយយើងទស្សនានៅព្រៃឈើតាមផ្លូវឡើងទៅនេះបដាជាមួយគ្នាហើយចំណោទតែខ្ពស់ទៅបងប្អូនកាន់តែគៀកក៏កាន់តែខ្ពស់ដែរឥឡូវយើងសម្រាកយកកម្លាំងបន្តិចបាទយើងបន្តដំណើរទៅទៀតអរអើយដើម្បីសាស្រាវជ្រាវចិត្តដាច់ធ្លាក់មិនក៏ឡើងមកដែរព្រោះតែរឿងចង់ឲ្យបងប្អូនបានឃើញស្នាដៃរបស់បព្វបរោះដើមយើងក្នុងសម័យអតីតកាលណាដូច្នេះយើងត្រូវតែខំប្រឹងប្រែងក្រុមការងារយើងមើលសមាជិកនារីនោះដាច់ធ្លាក់ចង់1ម៉ែត្រដែរតែទីបីយ៉ាងណាយើងត្រូវទៅដល់ទី1យើងត្រូវគិតអំពីរឿងដែលវាកន្លងផុតមកគេលីថ្មសែងថ្មលើកអត់លើកអីមកដល់លើហ្នឹងគេអត់ថាពិបាកបងមិនចឹងតែយើងគាត់ណឡើងមកមើលសិនមិនក៏ពិបាកម៉េចគាត់ណមកអភិរិយថែរសាកັບឆ្កាព្រៃសម្អាតស្មៅអីមើលទៅដូចពិបាកអ្វីដែលខ្ញុំរិះគន់ទៅដល់មន្ត្រីអាជ្ញាធរមួយចំណុចតែរិះគន់នោះមិនមែនក្នុងការបៃបហាយទេគាត់ណរិះគន់ដើម្បីមានការស្ថាបនាតែប៉ុណ្ណឹងតែមិនស្ថាបនាក៏ហីទៅជាពិសេសគឺបំបត្តិការពន់ច្រឡំមួយចំណុចប្រាសាទក្នុងស្រុកខ្មែរយើងមានច្រើនណាស់ឯបខែកំពង់ស្ពឺនេះបើចេញទៅពីកន្លែងតំបន់ត្បៀងកលឹងនេះមកមិនដល់ប្រហែលជាថាចូលមក1គីឡូចុះដល់ពេលនៅក្នុងការសិក្សាស្រាវជ្រាវគេថាទឹមរោឃើញរយៈពេល2ឆ្នាំនេះពេលខ្លះគេអាចមានការភ័ន្តច្រឡំក្នុងការសរសេរអត្ថបទក៏ថាបានដែរយ៉ាត្រូវបើសិនតែប្រាសាទនោះកប់បាត់ក្នុងព្រៃជ្រៅព្រៃហមពៀននៅឥណ្ឌាណាថាថាអូវាមិនឃើញតែប្រាសាទនេះចេញពីពាំងកលឹងមក2គីឡូនៅក្នុង Google Map គេសរសេរដាក់ស្អីប្រាសាទក្អែកពងទើបតែរកឃើញរយៈពេល2ឆ្នាំនេះទេហើយនិយាយលេងសើចយកដូចអាដេញខ្មែរយើងមានការព័ន្ធច្រឡំទៅទៅអង្គរវត្តចឹងអង្គរវត្តត្រូវបានរកឃើញដោយជនជាតិបារាំងហើយជននៅឯណានោះហ៎ថ្ងៃ7គីឡូពសៀមរៀបមកខ្មែររួមឃើញហ្នឹងហ្នឹងហើយកន្លែងហ្នឹងគាត់តែចង់និយាយបញ្ជាក់តែបន្តិចឲ្យសម្រាយឲ្យមែនតើនោះពេលដែលឡើងទៅដល់ខ្ញុំធ្វើការបកស្រាយតាមរចនាបថរបស់ប្រាសាទឥឡូវទៅទៀតណាយើងរិគុណនឹងមិនមែនក្នុងការវាយប្រហារទេគ្រាន់តែចង់ឲ្យវាមានគេហៅថារੂលើកខ្លាមកវាស្ពតប្រពន្ធណាយើងបានវៀតណាមថាចូលវត្តនៅខេត្តពំពឺហ្នឹងហើយវត្តនៅពំពឺហើយបាទបងប្អូនឥឡូវយើងបន្តដំណើរទៅលើជាមួយគ្នាទៀតបាទដើរកាន់តែទៅមុខទៅគឺ
ភ្នំរៀងកាន់តែចោតទៅចោតទៅតែយ៉ាងណាក៏ដោយយើងទៅឲ្យដល់ដើម្បីបង្ហាញជូនបងប្អូនទាំងអស់គ្នាឲ្យបានឃើញនៅប្រាសាទថាតើមានលក្ខណៈយ៉ាងណាទីណាមានស្បែកជើងដាច់ទីណាមានកំប៉ុងនឹងទីណាមានទឹកសុទ្ធមានថតឲ្យមើលទេអេចឹងហ៎កាន់ពីក្រុមមកហូបហើយបោះចោលសត្វតារបស់ដែលអត់តែលាយពលបាក់បាទអាស្បោងអាផ្លាស្ទិកអាដុំជ័រនេះវាមិនងាយនឹងលាយទេចឹងហើយបើកាន់យកមកផឹកបានហើយក៏គួរតែកាន់យកទុកក្រុមវិញទៅបាទបងប្អូនឥឡូវយើងបន្តទេសនាត្រីឈើនៅលើភ្នំនេះបន្តទៀតបងប្អូនមុនយើងទៅដល់ប្រាសាទហើយយើងក៏ជិតដល់ហើយដែរបងប្អូននៅខាងលើបន្តិចទៀតយើងនឹងទៅដល់ប្រាសាទហើយយើងរីករាយមើលនៅទេសភាពដ៏ស្អាតស្អាតនៃត្រីឈើនៅលើភ្នំស្អាតមែនទែនបងប្អូនបងប្អូនដែលមិនទាន់បានមកទស្សនាទីនេះបងប្អូនកុំភ្លេចមកទស្សនាមិនឆ្ងាយប្រហែលទេបងប្អូនហួរខេត្តកំពង់ស្ពឺតែបន្តិចទេមើលឃើញអាចធំៗដែររៀបជាចម្លើឡើងណាក៏ប៉ុន្តែដោយសារតែវាមានអាយុកាលរាប់ពាន់ឆ្នាំហើយពីព្រោះបើយើងគិតប្រាសាទដែលកសាងដោយឥដ្ឋហើយរចនាបថដែលខ្ញុំបានឃើញនៅក្នុងការផុស YouTube របស់បងប្អូនដែលមកមុនខ្ញុំហ្នឹងខ្ញុំសន្និដ្ឋានបានថាឥដ្ឋនេះវានៅក្នុងសម័យចេនឡាអេដមីនកុំសួរខ្ញុំថាហត់អត់ណាអីទៅសួរខ្លួនឯងថាហត់អីអេដមីនហត់តែត្រូវតែទៅឲ្យដល់អើសើចគាត់នៅលោកចិត្តលោកចិត្តដើម្បីបង្ហាញបងប្អូនអឺសម្រាប់បងប្អូនទាំងអស់ដែលមិនធ្លាប់ឮអឺមិនធ្លាប់ឮមិនធ្លាប់ឃើញបងប្អូនពេលខ្លះធ្លាប់ឮហើយអាចមិនធ្លាប់ឃើញពាក្យថារស់ស៊ីខ្ពស់បងប្អូនគិតថារស់ស៊ីខ្ពស់នឹងប្រហែលជាមានស្អីហើយអានេះហើយរស់ស៊ីខ្ពស់ហើយណាមុខរបរខ្ពស់ដល់ឡើងភ្នំទេហ្នឹងបាទឃើញហ៎មិនក្រោម5 600ម៉ែត្រចឹងកន្លះគីឡូដី1គីឡូដីអានេះហៅរបររស៊ីខ្ពស់ហ្នឹងហើយឡើងលឿនណាឡើងខ្ពស់មិនមែនស្មើទេបងប្អូនហើយរបររស៊ីខ្ពស់បាទរៀនខ្ពស់នេះក៏យ៉ាងដែរបងប្អូនបាទបាទឥឡូវយើងត្រូវទៅឲ្យដល់កំពូលមើលតើបាត់ពិសោធន៍ធ្វើការខ្ពស់ហ្នឹងយ៉ាងម៉េចយកមកឯងចោលចឹងនេះទម្លាប់ដ៏អាក្រក់មួយបាទបងប្អូនមួយចំនួនបាទបងប្អូននៅពេលនេះយើងឡើងមកជិតដល់ហើយយើងសម្រាកបន្តិចយើងនឹងបន្តដំណើរទៅមុខទៀតដើម្បីដិតយករូបភាពមកបង្ហាញជូនបងប្អូនទាំងអស់គ្នាថាតើប្រាសាទភ្នំក្អែកបងនេះមានលក្ខណៈយ៉ាងណារចនាបថយ៉ាងណាបងប្អូនតើឥឡូវយើងតាមដានទាំងអស់គ្នាទៀតបងប្អូនបងប្អូនកុំច្រឡំថាអ្នកអធិប្បាយប្រហែលជាយកទឹកមកចាក់ដើម្បីឲ្យត្រជាក់ខ្លួនឯងមែនទេញើបាទហើយសម្រាប់បងប្អូនដែលចង់មកទស្សនានៅប្រាសាទក្អែកកងនេះបងប្អូនមកដល់គីឡូលេខ63ទេបងប្អូនមកដល់គីឡូលេខ63បងប្អូនបត់ស្ដាំដៃបើមកពីភ្នំពេញណាជិះចូលមកប្រហែលជា1គីឡូតិចតួចអីបត់ឆ្វេងដៃបត់ឆ្វេងដៃមកឲ្យត្រង់មកហើយមកដល់បត់ឆ្វេងតែបន្តិចទៀតប្រហែលជា200ម៉ែត្រទេនឹងឃើញចកេះភ្នំហ្នឹងហើយឃើញកន្លែងគេដាក់រៀនកតារៀនអី3 4ហ្នឹងឈប់កន្លែងហ្នឹងមក
ពីព្រោះអាជ្ញាធរអត់ទាន់មានសេដាក់ស្លាកសម្គាល់ថាកន្លែងណាជាទីតាំងបកសាទេសំបីតែក្រុមការងារខ្ញុំហ្នឹងវិញ3កន្លែងអញ្ចឹងណាអញ្ចឹងជាសំណូមពរឬក៏ជាការស្នើសុំដល់ទទួលរបស់ខ្ញុំដែលជាអ្នកសិក្សាស្រាវជ្រាវតំបន់បុរាណស្ថានសូមឲ្យអាជ្ញាធរមានការរៀបចំដាក់ស្លាកសញ្ញាដើម្បីអីយើងកាយលោកមានប្រជាពលរដ្ឋដែលគាត់ចង់ឃើញគាត់ចង់មកកំសាន្តចង់មកទស្សនាប្រាសាទអញ្ចឹងណាហ្នឹងហើយនេះគឺជាការសំណូមពរឲ្យវាមិនអស់ប្រមាណទេគាត់ស្លាកដែកមួយហ្នឹងហើយបាទបាយតែឈើអសរសេះខ្ជុំបាត់ហ្នឹងឲ្យដឹងលេងអ្នកចង់មកដើមវិញដឹងឯណាផងហ្នឹងមិនមែនជាការសើចច្រមុះអីទេគាត់ថាយើងវិញឲ្យដល់ចឹងឯងប្រាប់ឲ្យដឹងយីរោវាអត់ឃើញបាទយីរោអត់ឃើញហើយប្រជាជននៅក្នុងតំបន់នេះជាចំណុចខ្សោយមួយទៀតណាពេលខ្ញុំសួរថាប្រាសាទនៅណាប្រាសាទឯគេណែឆ្លើយមកចឹងទេសួរអ្នកនៅហ្នឹងទៀតណាมันស្គាល់ថាខាងលើហ្នឹងមានប្រាសាទបុរាណទៀតដល់ពេលទៅចាក់សាំងចំកន្លែងអ៊ំស្រីនេះយ៉ាងចំណាស់ទៀតអាយុ50ជាងហើយសួរថាប្រាសាទនៅណាហ៎ពហិសៀមហ្នឹងឯងទៅពហិសៀមទៅវិញឃើញទេដូច្នេះហើយខ្ញុំក្នុងនាមជាអ្នកសិក្សាស្រាវជ្រាវបុរាណស្ថាននិងប្រាសាទផ្សេងៗខ្ញុំនឹងឡើងទៅសម្រាយអបជាជនបាត់មានការយល់ច្រឡំតាក់ទងរឿងពហិសៀមតាក់ទងអីផ្សេងហ្នឹងណាតោះបាត់ហត់ហើយទៅទៀតមកដល់ខាងលើនេះរៀងចោតតិចបងប្អូនដល់ពេលអញ្ចឹងវាហត់ដែរបងប្អូនចិត្តដល់បងចិត្តដល់ហើយឃើញបងប៉ាំប៉ាំហើយចិត្តហើយប៉ាំប៉ាំហើយឃើញហើយអូបងប្អូនណាចិត្តដល់ហើយបងប្អូនមកតិចទៀតមកតិចទៀតមកបែកញើសទៀតដល់ហើយដល់ហើយអូខេនេះខាងលើដល់ហើយបងប្អូនបាទបងប្អូនតាមធ្វើសេចក្តីកៈប្រមាណវាមកចម្ងាយពីជើងភ្នំដែលយើងធ្វើដំណើរមកឈប់ដល់លើលើយើងគិតថាប្រហែលជាមិនក្រោម200ម៉ែត្រទេឡើងមកលើណាឥឡូវនេះវានៅសល់ចម្ងាយប្រហែលជា30ម៉ែត្រទៀតនឹងដល់តួប្រាសាទផ្ទាល់ហើយបន្ទាប់ពីទៅដល់តួប្រាសាទហើយខ្ញុំនឹងឲ្យ admin ថតមកជុំទៅបន្ទាប់មកខ្ញុំនឹងធ្វើសេចក្តីអធិប្បាយតាក់ទងទៅនឹងរចនាបថរបស់ប្រាសាទហើយនឹងកាលសម័យកែលោយើងអាចសិក្សាថាវាកសាងក្នុងសម័យណាសម័យណាអញ្ចឹងណាហ្នឹងហើយឥឡូវយើងអត់ទាន់ដឹងទេព្រោះយើងក៏មិនទាន់បានឃើញប្រាសាទតោះយើងទៅនរអស់គ្នា30ម៉ែត្រទៀតទេបងប្អូនស៊ូស៊ូឥឡូវចូលបងប្អូនបិទភ្នែករួចឲ្យដើររាវរាវកុំទាន់មើលប្រាសាទណាឥឡូវដូចខ្ញុំអញ្ចឹងខ្ញុំបិទភ្នែកខ្ញុំបិទភ្នែកឲ្យខ្ញុំរាវខ្ញុំអត់ចង់ឲ្យឃើញប្រាសាទនៅកន្លែងនេះទេខ្ញុំចង់ឲ្យពេលខ្ញុំទៅដល់នោះទៅខ្ញុំឃើញតែម្ដងដើម្បី surprise ខ្ញុំត្រង់ធូរត្រង់ត្រង់ត្រង់បាទខ្ញុំបិទភ្នែកដើម្បី surprise ខ្ញុំឲ្យវាពេលខ្ញុំបើកភ្នែកទៅខ្ញុំឃើញប្រាសាទនៅពីមុខខ្ញុំតែម្ដងត្រង់ត្រង់ត្រង់ហ៎ត្រង់ត្រង់ហើយធ្វើត្រង់ត្រង់ទៅមុខហ្នឹងហ៎ហ្នឹងហ៎បាទបាទបែរមកឆ្វេងបន្តិចទេប៉ុណ្ណឹងប៉ុណ្ណឹងអាណាឥឡូវខាត់ទៅស្ដាំបន្តិចទេប៉ុណ្ណឹងប៉ុណ្ណឹងអែនមានខ្ញុំបើកភ្នែកណាយកយកមើលមើលគាត់បើកភ្នែកមកជុំសិនបាទហើយនេះបានខ្ញុំធ្វើអញ្ចឹងទី1ខ្ញុំចង់ឲ្យ surprise អារម្មណ៍របស់ខ្ញុំពេលខ្ញុំបើកភ្នែកទៅឲ្យឃើញប្រាសាទនៅមុខខ្ញុំហ្មងខ្ញុំអត់ចង់មើលឃើញពីចម្ងាយទេឥឡូវនេះខ្ញុំបើកណាបាទអូយនេះប្រាសាទស្អាតមែនបងប្អូនអសហការីទៅយកទឹកមួយចេញនេះបងប្អូនយើងដែលឡើងមកធ្វើពិធីនៅកន្លែងនេះបងប្អូនយើង
មានហូបទឹកហូបអីដាក់ចោលទៀតតើអេដមីនថតទៅមកជុំសិនទៅខ្ញុំធ្វើពិធីបួងសួងសុំដល់ម្ចាស់ទឹកម្ចាស់ដីនិងអ្នកថែសាទីកន្លែងនេះសិនដើម្បីបានដំណើរការថតទៅឲ្យរលូនបាទបងប្អូនឥឡូវយើងបានឡើងមកដល់កន្លែងប្រាសាទហើយហើយយើងមកទស្សនានៅទេសភាពព្រៃឈើជុំវិញប្រាសាទយើងដើរគួយគ្នាមកជុំសិនមុននឹងយើងទៅតាមដានស្ដាប់ការបញ្យលអត្ថាធិប្បាយបកស្រាយអំពីរចនាបថអំពីសម័យកាលណាដែលប្រាសាទនេះត្រូវបានកសាងឡើងហើយកសាងឡើងដើម្បីអ្វីបាទយើងឃើញថាប្រាសាទរូបរាងដូចជាបាក់មួយជ្រុងខាងមុខហើយបាទហើយកន្លែងដែលមានដាក់នៅសក្ការៈបូជាប្រភពនេះក៏ជាមានស្លាកស្នាមដែរបងប្អូនហើយបើនិយាយពីព្រៃឈើវិញស្អាតស្អាតមែនទែនស្អាតប្លែកពីកន្លែងផ្សេងផ្សេងទៀតដែលក្រុមការងារបានទៅអញ្ចឹងណាបងប្អូនបាទព្រៃឈើនៅទីនេះដើមឈើប៉ិនគ្នាហើយស្រស់គ្នាល្អបងប្អូនវាថាដោះមកឡើងស្អាតតែម្ដងយើងថែរក្សាអភិរក្សទាំងអស់គ្នាបងប្អូនបាទនៅទីនេះដូនតាយើងបានកសាងប្រាសាទមួយនេះឡើងហើយគឺជាកន្លែងសម្រាប់សក្ការៈបូជាយ៉ាងណានោះយើងនឹងទៅតាមដានជាមួយគ្នាបងប្អូនឥឡូវយើងទៅមកជុំមើលតើរូបរាងយ៉ាងម៉េចហើយទីតាំងកន្លែងនេះយ៉ាងម៉េចដែរបើតាមការសង្កេតមើលដោយផ្ទាល់នេះបងប្អូនប្រាសាទធ្វើឡើងពីឥដ្ឋដុតហើយនៅមិនទាន់ទៅដល់កំពូលភ្នំទេបងប្អូនបាទនេះគឺនៅចង្កេះភ្នំអាចថាជាងពាក់កណ្ដាលភ្នំតិចបងប្អូនបាទនេះគឺជាកន្លែងដែលឡើងទៅលើទៀតបាទទៅខាងលើនៅខាងលើនោះទៅឆ្ងាយទៅទៀតបានទៅដល់កំពូលភ្នំអញ្ចឹងប្រាសាទនេះមិនកសាងនៅលើកំពូលទេយើងអាចនិយាយថានៅចង្កេះភ្នំបងប្អូនបាទនៅកណ្ដាលភ្នំអញ្ចឹងណាបាទអញ្ចឹងគឺយើងទៅមុខទៀតបងប្អូនឃើញថាប្រាសាទនេះនៅពណ៌ក្រហមឆ្អិនឆៅមកបងប្អូនឥតដុតតែបានពពែបរោះយើងបានកសាងឡើងនេះនៅជាប់លាប់មក3ផ្នែកធំដែរផ្នែកខាងមុខបាក់រលំអញ្ចឹងបងប្អូនបាទនេះបងប្អូនឃើញព្រៃឈើស្អាតស្អាតមែនទែនបាទហើយនេះទ្វារបញ្ឆោតបងប្អូនឃើញទេយើងឃើញថាទោះបីជាកសាងដោយឥដ្ឋប៉ុន្តែក្បូរក្បាច់គួរជាទីកយគុណបាទគួរជាទីកយគុណតែម្ដងដូច្នេះយើងថែរក្សាអភិរក្សទាំងអស់គ្នាហើយបន្តិចទៀតយើងនឹងស្ដាប់ការអត្ថាធិប្បាយបកស្រាយថាតើប្រាសាទនេះកសាងសម័យកាលណារចនាបថយ៉ាងណាហើយមានរឿងរ៉ាវអីខ្លះពាក់ព័ន្ធនឹងប្រាសាទមួយនេះហើយយើងចង់ស្វែងរកដែរថាហេតុអីបានជាប្រជាពលរដ្ឋមួយចំនួនគាត់ហៅវិហារសៀមទៅវិញបាទហើយបើតាមប្រាសាទនេះយើងឃើញថាកសាងដូចជាមិនមានអ្នកណាមកកសាងក្រៅពីខ្មែរយើងទេហេតុអីបានជាហៅវិហារសៀមទៅខ្ញុំក៏ឆ្ងល់ដែរបងប្អូនណាបាទឥឡូវយើងទៅស្រាយចម្ងល់នឹងទាំងអស់គ្នាជាមួយនឹងបងដែលគាត់នឹងអត្ថាធិប្បាយបញ្យលប្រាប់បងប្អូនទាំងអស់គ្នាអំពីរឿងរ៉ាវនេះហើយក៏ដូចជាស្រាយចម្ងល់ក៏ដូចជាកុំឲ្យមានការភ័ន្តច្រឡំអំពីប្រាសាទខ្មែរយើងថាប្រាសាទសៀមឬក៏យ៉ាងណាមួយយើងនឹងតាមដានស្ដាប់ទាំងអស់គ្នាបងប្អូនបាទនេះយើងបានដើរមកជុំហើយយើងឃើញថាប្រាសាទឡង់ក្ហមឆ្អិនឆៅល្អណាស់បងប្អូនអើយបាទឥតដុតក្ហមល្អមែនទែនបាទឥឡូវយើងនឹង
ទេសនាទៅខាងក្នុងបាទតើខាងក្នុងមានអីខ្លះហើយបាក់បែកត្រង់ណាខ្លះនៅល្អតង់ត្រង់ណាខ្លះរឿងរ៉ាវយ៉ាងម៉េចខ្លះយើងមកតាមដានទេសនាជាមួយគ្នាបងប្អូនតោះបងប្អូនមកតបពី admin បានថតឲ្យមើលតួប្រាសាទមកជុំហើយខ្ញុំនឹងធ្វើសេចក្តីអធិប្បាយផ្ទាល់តែម្ដងកាលណាយើងពិនិត្យមើលតាក់ទងទៅនឹងទម្រង់របស់ប្រាសាទហើយយើងអាចធ្វើការកត់សម្គាល់បានបើនិយាយអំពីប្រាសាទជាច្រើនដែលខ្ញុំបានធ្វើការសិក្សាស្រាវជ្រាវនឹងបានថតផ្សព្វផ្សាយបង្ហាញឲ្យបងប្អូនបានមើលនឹងយើងមើលឃើញថាសំបីតែ admin ខ្លួនឯងស្ទើរតែស្គាល់អស់ហើយដោយជាមួយខ្ញុំមកច្រើនប្រាសាទហើយណាប្រាសាទដែលកសាងក្នុងសម័យចេនឡាជីទូទៅគឺកសាងដោយឥដ្ឋដុតមានន័យថាគេមិនទាន់រកឃើញថ្មភក់ទេឬក៏រកឃើញហើយដែរក៏ប៉ុន្តែដោយសារតែថ្មភក់វាពិបាកឆ្ងាយពេកនៅតំបន់ភ្នំកលែនអញ្ចឹងណាដូច្នេះដើម្បីមានភាពងាយស្រួលក្នុងការកសាងប្រាសាទគេត្រូវតែកសាងប្រាសាទដែលប្រើដោយថ្មឥដ្ឋដុតហ្នឹងព្រោះអីវាងាយស្រួលកន្លែងណាក៏អាចដុតឥដ្ឋយកមកធ្វើបានដែរអញ្ចឹងណាហើយយើងមើលទម្រង់នៃការកសាងប្រាសាទនេះទៀតវាស្ថិតនៅក្នុងរចនាបថមួយនៅក្នុងសម័យចេនឡានិយាយចំទៅនៅដើមសម័យចេនឡាអាចនៅក្នុងចន្លោះឆ្នាំ690អីហ្នឹងណាពីព្រោះយើងមើលឃើញថារបារក្សត្រយើងមកគិតមកក្នុងសម័យចេនឡាស្ដេចប្រហែលជាមានជិត10អង្គដែរប្របាទរុនត្រវរ្ម័នភវវរ្ម័នទី1អញ្ចឹងមករហូតមកដល់ចិត្រសេនាដែលហៅថាប្របាទមហិន្ទ្រវរ្ម័ននោះនិងប្របាទអេសានវរ្ម័នទី1មកដល់រាជអេសានវរ្ម័នទី1នេះគឺការកសាងប្រាសាទមានទំហំកាន់តែធំទៅមានន័យថាការកសាងប្រាសាទកាន់តែច្រើនទៅច្រើនទៅហើយរាជធានីថ្មីរបស់ព្រះអង្គនោះដែលមិនមែនជារាជធានីនៅជាតិថបរៈនោះគឺនៅតំបន់អេសានបរៈគឺនៅសម្បូរព្រៃគុកយើងហ្នឹងឥឡូវយើងចូលមកខាងក្នុងបន្តិចមើលពេលដែលចូលមកខាងក្នុងនេះខ្ញុំចង់អេដមីនថតឲ្យបានលម្អិតតាក់ទងទៅនឹងការយល់ច្រឡំរបស់ប្រជាពលរដ្ឋក្នុងតំបន់នេះពេលដែលខ្ញុំសាកសួរគាត់ថាបងមានស្គាល់កន្លែងណាដែលឈ្មោះប្រាសាទកែកពងឯងគាត់ថាអត់ស្គាល់តែបើសិនជាពហិសៀមគាត់ស្គាល់អញ្ចឹងយើងចង់សម្ដែងឡើងហ្នឹងហើយគាត់ថាមានអសរសៀមទៀតបានគេហៅថាពហិសៀមដូច្នេះខ្ញុំនៅខំព្យាយាមដើរខ្ញុំដើរជុំវិញដើម្បីពិនិត្យមើលតើមានអសរសៀមឬអត់មុននឹងឈានចូលទៅដល់ការអត្ថាធិប្បាយតាក់ទងទៅនឹងរឿងសៀមជាមួយខ្មែរខ្ញុំចង់ឲ្យអេដមីនថតខាងក្នុងមកជុំឲ្យដើម្បីរកមើលតើផុសតាងបសល់នៅកន្លែងណាហើយអសរសៀមនោះនៅកន្លែងណាអញ្ចឹងណាបើតាមសេចក្តីសន្និដ្ឋានដែលយើងមិនអាចអះអាងបាននៅខាងក្រោមអាចមានរូងខាងក្រោមនេះណាពីព្រោះកន្លែងនេះឃើញថាយើងមានដាក់ថ្មម្ដុំសន្ធប់ចឹងទៅតែយើងក៏មិនកំណត់បានថាជារូងពិតប្រាកដឬក៏យ៉ាងម៉េចទេបងប្អូនពីព្រោះមានថ្មមកផ្ទាំងដូចជាសិលាចារឹកចឹងប៉ុន្តែយើងក៏មិនហ៊ានប៉ះពាល់ដែរហើយខាងក្រោមនេះមានឥដ្ឋផ្ដុំគ្នាដូចជាមានរូងមួយចុះទៅក្រោមចឹងណានឹងហើយហើយចំណែកជញ្ជាំងរៀបនេះទម្រង់នៃការកសាងប្រាសាទពីឥដ្ឋនេះទំហំវាធំជាងប្រាសាទប្រើមាសមានន័យថាទំហំឥដ្ឋធំមិនប្រើឥដ្ឋតូចទេយើងបានពិនិត្យក្នុងបរិវេណខាងក្នុងនេះហើយក៏មិនមានការកត់សម្គាល់ឃើញថាកន្លែងណាដែលមានសរសេរភាសាសៀមដែរហេតុអីបានជាប្រជាពលរដ្ឋខ្មែរយើងនៅទីនេះនាំគ្នាហៅថាទីនេះជាពហិររបស់សៀមទៅវិញអញ្ចឹងណាដូច្នេះហើយដើម្បីបំបត្តិចងល់ទាំងអស់ហ្នឹងយើងត្រូវរកឲ្យឃើញនៅផុសតាងដើម្បីខ្ញុំអានភាសាសៀមនឹងមើលតើសៀមវាសរសេរដោយរបៀបម៉េចយើងរកទៅយើងអត់ឃើញទេដល់បើសិនជារកភាសាសៀមមិនឃើញទេ
យើងសុំធ្វើការបញ្ជាក់សម្រាយតាក់ទងទៅនឹងរឿងប្រវត្តិសាស្ត្រដើម្បីបំបត្តិនៃការភ័ន្តច្រឡំរបស់ប្រជាជនខ្មែរយើងក្នុងសម័យអតីតកាលហើយនៅសម័យបច្ចុប្បន្នសូមកុំឲ្យមានការយល់ច្រឡំទៀតថាទីនេះគឺជាពហិរដែលកសាងឡើងដោយពួកសៀមណាបងប្អូនចាំឲ្យច្បាស់ណាបងប្អូនណាកាលណាមានការយល់ច្រឡំអញ្ចឹងវាមានន័យថាយើងកាន់តែបាត់នៅអត្តសញ្ញាណរបស់ខ្លួនឯងរួចហើយពួកសៀមកាន់តែមានតម្លៃយើងសូមសិក្សាស្រាវជ្រាវនិងបញ្ជាក់អំពីរបបកំហើញរបស់យើងតាក់ទងទៅនឹងការកសាងប្រាសាទក្នុងសម័យចេនឡាដូច្នេះហើយការកសាងប្រាសាទក្នុងសម័យចេនឡាវាមិនមានទំនាក់ទំនងអីជាមួយនឹងពួកសៀមទេដោយសារតែប្រទេសកម្ពុជាយើងនេះបើនិយាយចំទៅវាកើតឡើងនៅក្នុងសម័យមួយវាវែងឆ្ងាយមកហើយវាមិនមែនស្ថិតនៅក្នុងសម័យដែលក្រោយមកទៀតបានមានឈ្មោះប្រទេសកម្ពុជាទេអញ្ចឹងណាយើងមើលកំណត់ត្រាប្រវត្តិសាស្ត្រខ្មែរយើងឬក៏កាលប្រវត្តិនៃប្រទេសខ្មែរយើងមានទី1ការកកើតនៃដែនដីខ្មែរយើងគឺនគរគេហៅថានគរភ្នំនគរភ្នំក្រោយមកនៅពេលនគរភ្នំចាប់ផ្ដើមចុះខ្សោយនៅក្នុងរាជបបាទរុនត្របរមន្ហ្នឹងយើងមើលឃើញថានគរចេនឡាដែលជារដ្ឋចំណុះចាប់ផ្ដើមវាយរំលំនគរជាថាបរៈដែលហៅថានគរភ្នំហ្នឹងពេលហ្នឹងអំណាចរបស់ចេនឡាបានងើបឡើងគ្រប់គ្រងទៅលើរដ្ឋបាភ្នំឡើងវិញចាប់ពីពេលហ្នឹងមកយើងមើលឃើញថាកាលប្រវត្តិនៃប្រទេសខ្មែរយើងគឺគេបំបត្តិលែងឲ្យមានពាក្យថានគរភ្នំហីគឺមានតែពាក្យថាចេនឡាទេដែលសរសេរជាភាសាចិនថាចេនឡាអញ្ចឹងដល់ពេលខ្មែរយើងហៅចេនឡាដូច្នេះហើយបើសិនជាក្នុងអំណាចអំណាងឬក៏របបកំហើញរបស់យើងប្រាសាទនេះកសាងនៅក្នុងសម័យចេនឡាវាក៏មិនមានបុព្វហេតុណាមួយដែលត្រូវតែមានទំនាក់ទំនងជាមួយនឹងពួកសៀមដែរពីព្រោះយើងគិតអំពីអាយុកាលនៃការកកើតដែនដីខ្មែរមួយចំនួនទៅចំនួនទី2ចំនួនទី2ចំនួនចេនឡាសៀមមិនទាន់មានកំណើតកើតជាឡើយទេសៀមគ្រាន់តែជាជនជាតិភាគតិចរបស់ចិនដែលភៀសខ្លួនមកពីខេត្តយូណាននៃភាគខាងត្បូងដែលមានអាណាចក្ររបស់ខ្លួនឯងឈ្មោះថាអាណាចក្រណានចៅពួកណានចៅចាប់ដើមធ្លាក់ហូរចុះមកខាងក្រោមវាក្រោមការគាបសង្កត់របស់ពួកចិនដូច្នេះហើយសៀមមិនទាន់មានកើតជាប្រទេសនៅឡើយទេហើយសៀមក៏មិនមានកើតជារដ្ឋដែរនៅក្នុងសម័យចេនឡាយើងមើលឃើញថារដ្ឋអយុធ្យាឬក៏រដ្ឋសកលតីដែលកើតដំបូងគេនៅក្នុងសម័យអតីតកាលរបស់ពួកតៃនឹងទើបតែកើតឡើងនៅក្នុងសម័យកាលដែលអាណាចក្រអង្គរយើងមានការរីកចម្រើនទៅហើយដូច្នេះដើម្បីសម្រាយសាច់រឿងហ្នឹងបំបត្តិនៅចម្ងល់បំបត្តិនៅការភ័ន្តច្រឡំខាងផ្នែកប្រវត្តិសាស្ត្រខ្ញុំចង់ឲ្យបងប្អូនទាំងអស់គ្នាសិក្សាស្វែងយល់ឲ្យមែនទែនដើម្បីកុំឲ្យវាបាត់អត្តសញ្ញាណរបស់ខ្លួនឯងនៅពេលដែលបងប្អូនគិតថាប្រាសាទនេះត្រូវបានកសាងដោយសៀមហើយសម័យណាបងហ៎សម័យចេនឡាអញ្ចេនឡាសៀមមិនទាន់មានការកកើតដែនដីផងសៀមមិនទាន់មានអរិយធម៌របស់ខ្លួនសៀមមិនទាន់មានកំណើតកើតជាឲ្យទៅជារដ្ឋមួយរឹងមាំមកមិនបានមកកសាងប្រាសាទក្នុងទឹកដីខ្មែរយើងហើយឥឡូវខ្ញុំខំស្វែងរកណារកអសរសៀមដើម្បីឲ្យបានជាតិលហើយកមួយបញ្ជាក់ថាតើគេសរសេរភាសាអីនៅកន្លែងហ្នឹងឬអត់មានទេបងប្អូនអញ្ចឹងបងប្អូនត្រូវឈប់មានការយល់ច្រឡំសម្រាប់បងប្អូននៅក្នុងតំបន់ហ្នឹងតំបន់ខេត្តកំពង់ស្ពឺនឹងផ្ទាល់តែម្ដងឈប់មានការយល់ច្រឡំតាក់ទងទៅនឹងរឿងហ្នឹងឥឡូវយើងទៅក្រៅបន្តិចវិញបើយើងចូលមកក្នុងអស់ហើយយើងរកមិនមានភាសាសៀមទេហើយអេដមីនណាទាំងក្រុមការងារយើង 3-4 នាក់ហ្នឹងក៏ជួយដែរតើយើងមើលឃើញថាកន្លែងណាដែលមានសរសេរភាសាធៀបណាបើមិនមានសរសេរភាសាសៀមមែនយើងនឹងទៅអានភាសាសៀមនឹងទៀតសោតអានមើលតើគេសរសេរពីអីជាទូទៅប្រាសាទខ្មែរយើងពេលដែលកសាងតែងតែមានសិលាចារឹកមកផ្ទាំងដើម្បីឲ្យសម្គាល់ថាប្រាសាទនេះកសាងក្នុងរាជស្ដេចអង្គណាប្រាសាទនេះឈ្មោះអីក៏ប៉ុន្តែដោយសារយើងបាត់សំណៅឯកសារដើមហើយយើងក៏មិនបានបញ្ជាក់សម្គាល់ថាប្រាសាទនេះឈ្មោះអីដែរយើងហៅប្រាសាទភ្នំក្អែកពងដោយសារអីទី1យើងហៅទៅតាមឈ្មោះភ្នំទេដោយសារភ្នំនេះជាភ្នំក្អែកពងជាឈ្មោះរបស់ភ្នំក្អែកពងជាទីតាំងរបស់ក្អែកដែលនៅកកើតកំណើតរបស់គេនៅនឹងគេពងនៅនឹងរួចឯខ្មែរយើងនិយមហៅទៅតាមតំបន់ណាដែលមានសត្វអញ្ចឹងណាអឺដើរមកជុំទៅហើយយើងអត់មានឃើញអីទេឃើញតែពួកអាដៃចង្រៃណានេះប្រភេទអាដៃចង្រៃហ្នឹង
អាដៃយើងរាយមកដល់អញ្ចឹងទៅគូសវាថាខ្លួនឯងបានឡើងមកឃើញប្រាសាទហ្នឹងហ្នឹងហើយគេធ្វើគេនឹងអ្នករកឃើញប្រាសាទណាហើយសិតទៅបំផ្លាញហ្នឹងបាត់សភ័ណភាពអញ្ចឹងអស់លោកឯងពេលឡើងមកដល់លើអញ្ចឹងអញ្ចឹងអស់លោកឯងពិចារណាមែនទែនទៅមកគូសមកវាយកកបិតមកដាប់អីចេញជាឈ្មោះខ្លួនឯងថាខ្លួនឯងល្អគ្រាន់បើណាតាមរយៈវីដេអូហ្នឹងខ្ញុំផ្ដាំទៅឈ្មោះអីគេណាអានមើលអេដមីនរិទ្ធវ៉ាន់ហ្នឹងហើយណែរិទ្ធវ៉ាន់ហើយមកសរសេរអញ្ចឹងទៅចង់ឲ្យគេមកគេឃើញថាខ្លួនបានមកដល់ប្រាសាទហ្នឹងណាចាឈ្មោះខ្លួនឯងຕົកហ៎ហែងកសាងឯងខ្ញុំក្តៅពេលហ្នឹងណាឲ្យតានិយាយកើតអាកំហឹងតាក់ទងទៅអាមនុស្សមួយចំនួនដែលវាគ្មានខួរក្បាលអីគិតទេណាមកដើរសរសេរដើរប៉ាត់អីលេងអញ្ចឹងទៅបងប្អូនណាហេតុអីបានយើងមានការយល់ច្រឡំតាក់ទងទៅរឿងសៀមអីអីហ្នឹងសៀមហ៎គាត់តែឃើញតែថ្មតែប៉ុណ្្នឹងថែរសាបោសសម្អាតខ្ទេចខ្ទីគ្មានសល់ទេណាទុកជាទីសក្ការៈឯធ្វើចម្ដៅឡើងមកទៀតសម្រាប់ឯតេទៀងទេសចរនេះគាត់នៅវត្តគេនឹងមនុស្សចូលមើលឡើងរាប់ម៉ឺនអ្នកហើយយើងមានប្រាសាទដែលសល់មករាប់ពាន់ឆ្នាំសម័យចេនឡាពី650មកដល់ឥឡូវគិតមើល1300 1400ឆ្នាំមកអញ្ចឹងណានៅឈរជាគ្រឹងអត់មានទៅណាប្រាសាទទាំងអស់នេះបងប្អូនណាបងប្អូនមើលតែសាច់ដែលវាខំចូលគ្នាអត់មានចាក់បាយអអណានេះនេះតួប្រាសាទឃើញកសាងដោយថ្មឥតដុតមានប៉ុន្តែណែនប៉េះចូលគ្នាហើយឥឡូវយើងគិតមើលថាបើវាដួលណានេះស្អីបូស្អីគេប៊ូអីគេហ្នឹងហើយប៊ូម៉ាម៉ារិនណាអីប៊ូប៊ូម៉ារុននេះអានេះរុនណាណាបាទហ្នឹងហើយហើយលោកប៊ូម៉ារុនហ្នឹងខ្ញុំមិនមែនវាយប្រហារលោកទេណាតែលោកឡើងមកសរសេរអីឈ្មោះនឹងប្រាសាទចឹងសូមលោកពិចារណាដោយខ្លួនឯងទៅកុំឲ្យមានកើតទៅពេលក្រោយទៀតមិនទៅដល់ប្រាសាទមួយដាប់ប្រាសាទមួយមិនទៅដល់ប្រាសាទពីរដាប់ប្រាសាទពីរឈ្មោះលោកឯងនោះហ្នឹងទេណាបើសិនជាក្នុងករណីលោកជាខ្មែរដល់នឹងថាជនជាតិបរទេសឬចោះគេគាត់មិនដឹងណាខ្មែរក៏គួរតែដឹងដែរអានេះវាជាអត្តសញ្ញាណរបស់ខ្លួនឯងវាប្រៀបដូចជាយើងនាំគ្នាធ្វើផ្ទះថ្មស្អាតចេះអញ្ចឹងណាបន្ទាប់ពីយើងធ្វើផ្ទះថ្មស្អាតលាបថ្នាំហើយហើយសັດតែមកដល់គេអ្នកដតីគេមកមើលមកដល់គេថាអញសរសេរឈ្មោះអញចោលនឹងមួយយើងព្រមទេអាហ្នឹងចឹងដូចគ្នាចឹងវាស្មើនឹងបំផ្លាញបរិស្ថានអាដឹងបោះតួប្រាសាទហើយអឺទ្វារបញ្ឆោតនេះមានរូងខាងក្រោមមួយมันអត់ទេគ្រប់ប្រាសាទទាំងអស់តែងតែមានរូងជាទូទៅគ្រប់ប្រាសាទតែងតែមានរូងហើយរូងនៅខាងក្រោមតែងតែមានក៏ប៉ុន្តែរូងនឹងវាជារូងយុទ្ធសាស្ត្រដែលធ្លាយទៅណាធ្លុះទៅណាក៏យើងអត់បានដឹងដែរបងប្អូនហើយនៅក្នុងសម័យចេនឡាយើងមើលឃើញថាការកសាងប្រាសាទភាគច្រើនគឺមានទ្វារតែមុខតែមួយទេហើយទ្វារ3ទៀតគឺភាគច្រើនទ្វារបញ្ឆោតដោយតួទ្វារអញ្ចឹងប៉ុន្តែអាចបើកមិនបានទេបញ្ឆោតយើងមិនបានពិនិត្យឃើញថាប្រាសាទត្រូវបានមានរូបចម្លាក់ឬក៏អីទេដោយសារតែប្រាសាទកសាងពីឥដ្ឋដុតណាដូច្នេះយើងសម្គាល់បានថាប្រាសាទដែលធ្វើឥដ្ឋដុតនោះมันអាចឆ្លាក់បានមែនទេបងប្អូនយើងទៅមើលប្រាសាទប្រើសមាសនៅក្នុងខេត្តកំពង់ចាមឃើញថាមានចម្លាក់ព្រះវិស្ណុអីស្អាតស្អាតណាស់ណាវាដោយសារតែទី1វាស្ថិតនៅក្នុងសម័យកាលនីមួយនីមួយមានការអាប់ដេតការអភិវឌ្ឍនៃសំណង់ស្ថាបត្យកម្មនៅក្នុងសម័យចេនឡាដើមសម័យដំបូងនៅពេលដែលព្រះបាទរុនត្រវរ្ម័នទី1ឬក៏ភវវរ្ម័នទី1ព្រះអង្គបាននាំយកសាសនាគេហៅថាសាសនាព្រហ្មញ្ញចូលមកគោរពសក្ការៈនៅក្នុងប្រទេសយើងគេហៅថាមានការរីកចម្រើនខាងផ្នែកសាសនាហ្នឹងយើងមើលឃើញថាការកសាងប្រាសាទវាទម្រង់របស់ពួកជ្វាទាំងអស់ប្រាសាទទម្រង់របស់ជនជាតិជ្វាទាំងអស់មានន័យថាធ្វើទម្រង់ដូចចែកដីឡើងទៅលើអញ្ចឹងមានទ្វារតែមួយមកជាទីសម្រាប់តម្កល់អត្តធិធដែលពេលគេបូជាសពព្រះអង្គហើយយកមកតម្កល់កន្លែងហ្នឹងឬក៏ជាទីគោរពរបស់អតិទេពសក្ការៈរបស់អតិទេពណាមួយអញ្ចឹងណាតែបើឲ្យថាមានចម្លាក់អីមិនមានទេកសាងទៅទាំងដល់ក្រោយមកនៅពេលដែលស្រុកទេសយើងមានការអភិវឌ្ឍការអភិវឌ្ឍវាធ្វើឲ្យសំណង់ស្ថាបត្យកម្មប្រាសាទផ្សេងផ្សេងវាមានការអភិវឌ្ឍតាមនឹងដែរដូច្នេះហើយមិនគួរណាធ្វើទៅអញ្ចឹងមើលរកអាក្រក់មើលណាយើងគួរតែមានក្បោក្បាច់ឃើញទេអាប់
នេះវាអាប់ដេតមានការរីកចំនួនពីមួយជំនាន់ទៅមួយជំនាន់ណាត្រឹមតែសម័យជឿនឡាមានរយៈពេល200ឆ្នាំជាងហ្នឹងមានន័យថាស្ដេចទី1កសាងទៅទាំងដុលចឹងទៅស្ដេចទី2ទៅដល់ពេលរាជព្រះបាទអេសានវរ្ម័នទី1ព្រះអង្គគិតថាគួរតែមានចម្លាក់នេះចម្លាក់នោះអញ្ចឹងណាដូច្នេះហើយស្ថាបត្យកម្មយើងចាប់ផ្ដើមមានការរីកចម្រើនទូបីវាជាឥដ្ឋដុតមែនតែមានឆ្លាក់រូបព្រះវិស្ណុឬក៏ព្រះឥសូរអីទៅតាមជំនឿរបស់ព្រះអង្គចឹងទៅយើងមានការសោកស្ដាយដោយសារតែប្រាសាទនៅសល់តែ3ជ្រុងទេទ្វារខាងមុខត្រូវបានបាក់រលំកំពូលអស់ហើយហើយទម្រង់របស់ប្រាសាទឥដ្ឋនេះគឺស្អាតដោយប្រាសាទប្រើមាសអញ្ចឹងគឺមានពណ៌ដូចមាសអញ្ចឹងបងប្អូនអើយណាក្រហមស្អាតណាស់ទ្វារបិឆោតទាំង3ហើយបរិវេណខាងលើនោះត្រូវបានរួមរិតដោយដើមឈើហើយហើយក៏មានបាក់រលុះដាច់មកដោយសារតែអាយុកាលរបស់ប្រាសាទផងហើយដោយសារតែធម្មជាតិនៃការបំផ្លាញរបស់មនុស្សប្រាសាទនេះមិនមែនទៅតែរកឃើញក្នុងរយៈពេល2ឆ្នាំនេះទេណាបងប្អូនណាខ្ញុំជឿថាប្រាសាទនេះគេរកឃើញមកយូរហើយមានអ្នកឡើងមកជួបយូរហើយពីព្រោះអីយើងមើលទៅលើនេះការតសេអសរបស់ពួកគាត់ដែលបានឡើងមកឃើញទេពេលគាត់ឡើងមកគាត់ដាប់ឈ្មោះរបស់ខ្លួនឯងនៅលើនឹងវាស្ទើរតែរលុបបាត់ទៅវិញឃើញទេហ្នឹងហើយអញ្ចឹងហើយមានន័យថាយូរហើយមិនក្រោម60 70ឆ្នាំទេអ្នកដែលដាប់ឈ្មោះរបស់ខ្លួនឯងនៅកន្លែងនេះយើងមិនបានមើលឃើញសំណល់អ្វីផ្សេងទេសំបីតែរូបចម្លាក់ឬក៏អីគ្រឿងវត្ថុបុរាណអីផ្សេងផ្សេងហ្នឹងក៏ប៉ុន្តែតាមជំនឿនៃការកសាងប្រាសាទក្នុងរាជសម័យកាលមួយមួយគឺត្រូវតែមានស្អីនៅខាងក្រោមហើយគេថាមានកប់វត្ថុបុរាណមានមាសមានប្រាក់កែវកងវិទូសូរកានទៅតាមជំនឿរបស់ព្រះមហាក្សត្រអាជំនឿដែលយើងជឿថានៅខាងក្រោមប្រាសាទមាននឹងហើយដែលវាធ្វើឲ្យប្រជាពលរដ្ឋយើងដែលចូលមកក្នុងសម័យសង្គ្រាមគាត់មានគ្មានលុយកាក់គាត់ដាច់បាយកាហាយទឹកទៅគាត់ត្រូវតែមកជីកកោះកកាយបំផ្លាញរតនវត្ថុទាំងអស់ហ្នឹងដើម្បីយកទៅលក់ឲ្យឈ្មួញបានលុយយកមកចាយប្រចាំជីវិតរបស់គាត់ចឹងទៅតែគាត់ភ្លេចគិតថាពេលដែលគាត់មកជីកកកាយកោះយកមាសយកប្រាក់ហ្នឹងដូចគាត់កោះរំលំរំលើងនៅគ្រឹះវប្បធម៌របស់ខ្លួនឯងចឹងប៉ុន្តែមនុស្សអវិជ្ជាមិនអាចគិតឃើញកន្លែងហ្នឹងទេអឺអេដមីនពេលដែលយើងឡើងមកនេះយើងកំណត់ទិសបានទេថាប្រាសាទបែរមុខទៅណាដោយសារឥឡូវយើងម៉ោង12ហើយណាយើងកំណត់ថ្ងៃបែរមុខទៅទិសខាងកើតណាអូណាជាទូទៅបែរមុខទៅរកអឺទីក្រុងរាជធានីអឺសម្បូរព្រៃគុកណាមានន័យថាខេត្តកំពង់ធំនៅតាមដៃដែលយើងចង្អុលហ្នឹងដូច្នេះហើយអឺប្រាសាទអាចបែរមុខទៅរករាជធានីដើមណាហ្នឹងហើយហើយប្រាសាទនេះតាមអឺការដែលយើងអូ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 យើងមានឃើញហើយបងប្អូនដូចជាផ្ទាំងសាលាចារឹកអូផ្ទាំងសាលាចារឹកតែមានសល់តែបន្តិចទេតែមិនជាអសរស៊ីមិនមែនទេបងប្អូនមិនមែនអសរសាលាចារឹករបស់យើងជាភាសាសំស្ក្រឹតណាយើងកន្លែងនេះខ្ញុំអានមិនដាច់ទេបងប្អូនតែមិនមែនជាភាសាសៀមទេតោះឥឡូវយើងចូលបន្ទាប់ពីយើងថតសិលាចារឹកមកផ្ទាំងហ្នឹងដែលបាក់បាត់មកកណាត់ហើយបងប្អូនយើងចូលមកក្នុងទៀតយើងលំអិតកន្លែងបន្តិចអេដមីនដាក់កាមេរ៉ាចូលយកមកខ្ញុំមានអារម្មណ៍ថាតើសិលាចារឹកមកផ្ទាំងនេះអត់ទេដុំនេះដុំចាស់មានដុំថ្មីទេដុំចាស់ថ្មនេះគឺថ្មតាំងពីសម័យនៃការកសាងប្រាសាទហ្នឹងមកបាទថ្មចាស់ប៉ុន្តែមិនមែនជាប្រភេទថ្មភក់ជាប្រភេទថ្មដាណាយើងចូលកាមេរ៉ាទូគិមើលតើមានអសរឬអត់ហើយកូនចៅសុំ
ជួយកម្រើកអានេះបន្តិចមើលហើយដាក់ទៅដើមវិញណាកូនចៅមិនប៉ះពីអីទេកូនចៅមកសិក្សាស្រាវជ្រាវទេគ្រាន់តែកូនចៅសុំលើកតែមិនបន្តិចទេដើម្បីមើលតើខាងក្រោមនោះមានបន្សល់នៅទុកអសចរិតណាមួយឬអត់អេដមីនយើងចូលកាមេរ៉ាទៅថ្មឡើងមែនបាទអត់ទេថ្មសុទ្ធថ្មពីដើមទៅអស់ក្រៃលូយើងរកឃើញនៅសំណៅខ្លះខ្លះអត់មានទេយើងផ្កាប់មកដូចដើមវិញណាហ្នឹងហើយយើងរកអត់ឃើញទេថាវាកន្លែងណាដែលជាផុសតាងបញ្ជាក់ថាមានភាសាសៀមតសេនៅកន្លែងហ្នឹងហើយសម្រាប់បងប្អូនប្រជាពលរដ្ឋយើងដែលគាត់មានការយល់ច្រឡំថាប្រាសាទកសាងឡើងដោយពួកសៀមនៅលើភ្នំហ្នឹងខ្ញុំសូមបដិសេធទាំងស្រុងហើយដោយសារតែក្នុងសម័យកាលចេនឡាសៀមខ្លួនឯងមិនទាន់កកើតរដ្ឋទេហើយរដ្ឋរបស់សៀមកើតដំបូងគេបំផុតគឺរដ្ឋសខោតីហ្នឹងឯងសខោតីនៅក្នុងឆ្នាំ1255នោះបានប្រកាសឯករាជ្យមកឆ្នាំ1293បានបកកើតជារដ្ឋអធិបតេយ្យភាពដូច្នេះសូមបងប្អូនមានលែងមានការយល់ច្រឡំតទៅទៀតតាក់ទងទៅនឹងប្រាសាទស្រុកខ្មែរយើងកុំឲ្យវែងតាំងពីដូនតាយើងហើយរហូតដល់កូនចៅយើងទៀតអាយកទិន្នន័យខុសរបស់យើងហ្នឹងចុងក្រោយយើងផ្ដល់ព័ត៌មានហ្នឹងទៅដល់ក្មេងសកលក្រោយទៀតវាកាន់តែខុសទៅទៀតទីនេះត្រូវបានគេហៅថាវិហារសៀមហើយអេដមីនខ្ញុំមានការយល់ច្រឡំខ្ញុំភ័យបារម្ភខ្ញុំសួរខាងក្រោមថាមានស្គាល់ប្រាសាទក្អែកពងហ៎វិហារសៀមដោះពាក្យហ្នឹងឲ្យរួចបោះពាក្យវិហារសៀមហ្នឹងឲ្យរួចឲ្យមកជាប្រាសាទរបស់ខ្មែរវិញណាកុំឲ្យនៅជាប់ពាក្យថាវិហារសៀមវាអត់មានជាតម្រងណាមួយដែលចេញវិហារសៀមសោះណាមកលេងមកជុំពីមុខមើលវិហារសៀមកន្លែងណាឥឡូវនេះនេះទ្វារបែរមុខទៅទិសខាងកើតដោយសារវាបាក់រលុះអស់មែនតែវាជាតម្រងប្រាសាទដែលកសាងឡើងក្នុងសម័យចេនឡាបញ្ជាក់ឲ្យច្បាស់មកសារទៀតកុំឲ្យមានការយល់ច្រឡំណាឥឡូវបន្ទាប់ពីរំអិតតាក់ទងទៅនឹងប្រាសាទនៅខាងលើនេះហើយមានរឿងប្រវត្តិសាស្ត្រថ្មីមួយទៀតមិនមែនជារឿងចាស់ទេជារឿងដែលបងប្អូនបានដឹងគ្រប់គ្នាហើយក៏ប៉ុន្តែវាចាត់ចូលជាព្រឹត្តិការណ៍របស់ប្រវត្តិសាស្ត្រពេលហ្នឹងខ្ញុំនាំអេដមីនទៅកន្លែងនេះឲ្យមើលឃើញនៅទីតាំងមួយដែលយើងមើលពីលើភ្នំទៅឃើញហ្នឹងហើយមកមួយខ្ញុំព្រឹត្តិការណ៍នេះថ្មីឯងបងប្អូនណានៅពេលដែលអេដមីនចាប់ផ្ដើមថតអេដមីនថតពេលនេះទៅអេដមីននឹងមើលឃើញទីវាលមួយនេះទីវាលមួយកន្លែងនេះកាមេរ៉ាយើងអាចចូលទៅហើយចាំខ្ញុំធ្វើសេចក្តីអធិប្បាយបន្តតាក់ទងទៅនឹងវគ្គទី2នៃរឿងរ៉ាវប្រវត្តិសាស្ត្រដែលបានកើតឡើងថ្មីថ្មីបាទបងប្អូនពីថ្ងៃមិញដែលយើងនៅលើកំពូលភ្នំអេដមីនបានថតទេសភាពមកខាងក្រោមហើយខ្ញុំក៏បានច្អល់បង្ហាញមកដែរថាទីវាលនៅក្បែរជើងភ្នំនេះជើងភ្នំតាពាំងកលឹងហ្នឹងគឺជាទីកន្លែងដែលគេយកព្រៀបអិនសាវងុយនិងចៅបរិយយកមកកាត់ទោសប្រហារជីវិតនៅហ្នឹងអញ្ចឹងយើងភ្ជាប់ឯកសារទាំងពីរនេះដោយសារតែយើងបានមកដល់តំបន់ភ្នំក្អែកពងហើយទីតាំងភ្នំហ្នឹងវានៅក្បែរគ្នាទៀតទីលាននៃការកាត់ទោសប្រហារជីវិតហ្នឹងក៏វានៅក្បែរគ្នាអញ្ចឹងខ្ញុំអធិប្បាយឲ្យទៅទាំងពីររឿងតែម្ដងទៅកុំឲ្យវាខាតយល់ហ្នឹងហើយចំណែកប្រាសាទក្អែកពងឬក៏ប្រាសាទដែលនៅលើភ្នំក្អែកពងហ្នឹងវាជារឿងមួយកន្លងផុតមករាប់ពាន់ឆ្នាំហើយតែចំណែកប្រវត្តិសាស្ត្រថ្មីថ្មីដែលយើងធ្លាប់តែឮចាស់ចាស់គាត់ដំណាលលេងថាបើចង់ទាលុយពីអញទៅទាពីអិនតាពាំងកលឹងអីហ្នឹងទៅហ្នឹងឥឡូវនេះជ្រុលមកដល់តាពាំងកលឹងហើយខ្ញុំក៏ធ្វើបទបង្ហាញតាក់ទងទៅប្រវត្តិសាស្ត្រមួយជ្រុងតូចទៀតដែលកើតឡើងថ្មីថ្មីក្នុងចន្លោះពីសម័យសង្គមរាស្ត្រនិយមយើងថាចាប់ឆ្នាំ55ចុះមកដល់70ហ្នឹងណាអញ្ចឹងចន្លោះពេលនៃការកើតរឿងហ្នឹងវានៅក្នុងសម័យកាលនៃសង្គមរាស្ត្រនិយមហ្នឹងចាប់ពីឆ្នាំ60ចុះមកឆ្នាំ70ហ្នឹងក្នុងរឿងនេះ
បើសិនជាយើងលើកយកមកធ្វើសេចក្តីអធិប្បាយមិនមែនបង្កើតឲ្យមានគំនិតជាតិនិយមឬការគុំគួនស្អប់ទៅលើបុគ្គលណាមួយទេវាជារឿងរបស់ច្បាប់ប៉ុន្តែវាជាព្រឹត្តិការណ៍មួយដែលយើងគួរតែលើកយកមកធ្វើសេចក្តីអធិប្បាយឲ្យបងប្អូនបានស្វែងយល់ទាក់ទងទៅនឹងរបបនៃការដឹកនាំក្នុងសង្គមមួយមួយខ្មែរយើងតាមការពិតទៅក៏មានការទោសប្រហារជីវិតដែរបងប្អូនក្នុងច្បាប់រដ្ឋធម្មនុញ្ញយើងដែលចែងមកតាំងពីមុននៅក្នុងរាជព្រះមហាក្សត្រម្អងម្អងយើងក៏បដិសេធថានៅក្នុងសម័យមុនមានរដ្ឋធម្មនុញ្ញដែរមិនអត់ទេបងប្អូនការដឹកនាំរបស់ព្រះមហាក្សត្រវាតែងតែមានរដ្ឋធម្មនុញ្ញរបស់គាត់ហើយក៏ប៉ុន្តែមិនដឹងថាចែងរបៀបមិនអញ្ចឹងណាព្រោះវាមានការទោសប្រហារជីវិតវាមានជាប់គុកប្រមាណឆ្នាំវាមានជាប់គុករហូតអស់មកជីវិតទៅតាមអីទៅតាមទោសកំហុសនៃការប្រព្រឹត្តរបស់អ្នកនយោបាយឬរបស់ប្រជាពលរដ្ឋយើងដែលយើងប្រព្រឹត្តកំហុសខុសក៏ប៉ុន្តែព្រឹត្តិការណ៍ដែលកើតឡើងនៅក្នុងសម័យបារាំងចុះមកក្រោមនេះដែលយើងគួរតែគេហៅថាចាត់ចូលជាព្រឹត្តិការណ៍ប្រវត្តិសាស្ត្រដែរមានន័យថាព្រឹត្តិការណ៍ដែលគួរឲ្យកត់សម្គាល់គឺព្រឹត្តិការណ៍កាត់ទោសប្រហារជីវិតព្រៀបអិនហើយនឹងសៅងុយនឹងចៅបារីនឹងហើយហើយដើម្បីសម្រាយនៅរឿងចង់ទាលួយឯងទៅទាពីអិនតំបាំងកលឹងនេះយើងគិតថាពាក្យនេះគឺពាក្យចំអកឡកលើយមួយជាពាក្យមើងងាយដល់និយាយចំដល់អ្នកស្នេហាជាតិរបស់យើងសូមនិយាយអំពីប្រវត្តិរបស់ព្រៀបអិនដូចតទៅបាទព្រៀបអិនតាមការពិតទៅគាត់មិនមែនជាជនស្នេហាជាតិអីរហូតដល់ល្បីល្បាញអីទេប៉ុន្តែគាត់គ្រាន់តែជាមនុស្សម្នាក់ដែលមានគំនិតប្រឆាំងជាមួយនឹងរបបសង្គមរាស្ត្រនិយមពីព្រោះយើងមើលនៅក្នុងសន្និសីទសេណែវក្នុងឆ្នាំ1954នៅពេលដែលគេដាក់ប្រទេសយើងឲ្យទៅជាប្រទេសអព្យាក្រឹតមិនចូលបកសម្ព័ន្ធនោះអព្យាក្រឹតចុងក្រោយនឹងវាផ្អៀងដោយសារតែគោលនយោបាយរបស់សម្ដេចនរោត្តមសីហនុព្រះអង្គបានងាកទៅរកប្រទេសចិនដើម្បីសហការគីក្នុងការធ្វើសង្គ្រាមជាមួយប្រទេសវៀតណាមនោះយើងឃើញថាកងទ័ពវៀតកុងនិងកងទ័ពចលនារំដោះវៀតណាមខាងត្បូងនោះវាចូលមកក្នុងទឹកដីខ្មែរយើងច្រើនកាលនេះពេលដែលបងប្អូនបានស្ដាប់ហើយបងប្អូនកុំយកទៅកើតគំនិតគុំគួនឬក៏គំនិតជាតិញុំជ្រុលថាស្អប់បុគ្គលនេះស្អប់បុគ្គលនោះស្ដាប់ហើយគ្រាន់តែពិចារណាទៅលើព្រឹត្តិការណ៍ដែលបានកើតឡើងតើវាគួរឲ្យកើតព្រឹត្តិការណ៍នឹងទៀតដែរឬអត់តែប៉ុណ្្នឹងនេះនៅពេលដែលមានការងើបបះបោពីប្រជាពលរដ្ឋមួយចំនួនមិនពេញចិត្តក្នុងការបញ្ចូលពួកយាកងមកក្នុងដីខ្មែរហ្នឹងយើងក៏មើលឃើញថាមានខ្មែរមួយចំនួននិស្សិតមួយចំនួនហ្នឹងក៏ងើបបះបោដែរមិនមែនមានត្រឹមតែព្រៀបអិនសៅងុយនឹងចៅបរិយទេក៏ប៉ុន្តែនៅក្នុងច្បាប់រដ្ឋធម្មនុញ្ញដែលចែងឡើងនៅក្នុងឆ្នាំ1947មកយើងមើលឃើញថាมันមានច្បាប់រដ្ឋធម្មនុញ្ញណាចែងថាប្រជាជនខ្មែរត្រូវបានយកទៅកាត់ទោសប្រហារជីវិតដោយក្នុងបទអីមួយអីមួយទេអ្វីដែលយើងគិតថាការកាត់ទោសប្រហារជីវិតនៅក្នុងសម័យកាលនៃសង្គមរាស្ត្រនិយមនោះវាអាចមានច្បាប់ដែលគេចែងមកឬក៏គេធ្វើវិសោធនកម្មច្បាប់ផ្សេងៗដូច្នេះហើយទើបយើងមើលឃើញថានៅពេលដែលរបបសង្គមរាស្ត្រនិយមមានការកាត់ទោសប្រហារជីវិតវាអាចជារឿងមួយដែលចម្លែកពីព្រោះសក់ខ្មែរយើងពីសម័យដឹកនាំដោយព្រះមហាក្សត្រម្អងមកមិនដែលមានឃើញការកាត់ទោសប្រហារជីវិតទេណាដល់ពេលក្រោយមកយើងមើលឃើញថាមានការកាត់ទោសប្រហារជីវិតដោយការបាញ់កំភ្លើងអីហ្នឹងវាខុសពីសម័យមុនសម័យមុនគេអាចយកទៅសម្លាប់ដោយកាប់កនឹងដាវអីចឹងណាតែនេះយកមកបាញ់ជាសាធារណៈនៅនេះតាមទីក្បែរជើងភ្នំដែលយើងមើលឃើញហ្នឹងឯងដែលគេហៅថាអិនតពាំងកលឹងអិនតពាំងកលឹងឯងតាមពាក្យទំនៀមគេលេងសើចហ្នឹងណាអាកន្លែងហ្នឹងហើយបានយើងចាត់ចូលក្នុងព្រឹត្តិការណ៍ដ៏ធំមួយហើយសួរតែយើងវេកញែកឲ្យណាខុសណាត្រូវទេអត់អាចឆ្លងខ្លែងបានទេយើងមិនអាចថាព្រៀបអិនត្រូវហើយយើងក៏មិនអាចឲ្យព្រៀបអិនខុសដែរក្នុងករណីដែលគាត់ប្រឆាំងជាមួយនឹងសម្ដេចនរោត្តមសីហនុប្រឆាំងនឹងជោគគោលនយោបាយហ្នឹងដែលមិនចង់ឲ្យពួកយាកងចូលសក់ខ្មែរយើងហ្នឹងហើយរត់ទៅបង្កើតចលនាខ្មែរសេរីហ្នឹងបើគិតតាមច្បាប់នៅក្នុងច្បាប់រដ្ឋធម្មនុញ្ញរបស់សង្គមរាស្ត្រនិយមដែលគេចែងថាបុគ្គលទាំងឡាយណាដែលរត់ទៅបង្កកម្លាំងទ័ពធ្វើវិធានសនារដ្ឋាភិបាលបុគ្គលនោះអាចទៅជាអ្នកក្បត់ជាតិអញ្ចឹងទៅពីព្រោះគេមានច្បាប់របស់គេចែងច្បាប់មកហើយចំណែកអ្នកដែលយើងគិតថាយើងជាជនស្នេហាជាតិនឹងយើងដើរទៅចូលក្នុងធ្លុងច្បាប់របស់គេអញ្ច
ឹងណាដូច្នេះកាលណាយើងចង់បកកទៅកម្លាំងទ័ពដើម្បីធ្វើវិធានសាណាឬក៏បំភ្លេចបំផ្លាញរដ្ឋាភិបាលឬក៏ប្រឆាំងរដ្ឋាភិបាលនៅក្នុងបកកាណាមួយនោះវាអាចចូលទៅក្នុងផ្លូវច្បាប់របស់គេហើយដូច្នេះការកាត់ទោសនេះខ្ញុំមិនវេញនិយាយថាអ្នកណាខុសឬក៏សង្គមរាជនិយមខុសឬក៏ប្រៀបអិនគាត់ជាអ្នកខុសទេក៏ប៉ុន្តែអ្វីដែលខ្ញុំលើកយកមកបង្ហាញឲ្យបងប្អូនបានដឹងនៅរឿងរ៉ាវដែលកើតឡើងក្នុងសម័យកាលនោះគ្រាន់តែនិយាយអំពីទីតាំងដែលយើងបានមកដល់ជ្រុលដែលបានមកដល់ទីតាំងតាពាំងកលឹងហើយយើងគួរតែរំលឹករឿងរបស់ប្រៀបអិនបន្តិចទៅដូច្នេះខ្ញុំមិនអាចវេញនិយាយថាអេប្រៀបអិនត្រូវប្រៀបអិនស្នេហាជាតិហេតុអីបានគេយកតបាញ់ចោលហេតុអីក៏គេកាត់ទោសប្រហារជីវិតគាត់អីចឹងណាអញ្ចឹងបងប្អូនពិចារណាខ្លួនឯងទៅមានន័យថាយើងមិនចង់ឲ្យរឿងរ៉ាវប្រវត្តិសាស្ត្រខ្មែរយើងកើតឡើងច្រំដែលសម្រាប់អ្នកនយោបាយខ្មែរយើងទេមិនចង់ឲ្យមានយុទ្ធសាស្ត្រជីកស្មៅជីកចង្រឹះមិនចង់ឲ្យមានយុទ្ធសាស្ត្រទឹកឡើងត្រីស៊ីសមោចទឹកហើយសមោចជីត្រីទេពីព្រោះអីវាជារឿងមួយគម្រាមកំហែងដល់អ្នកនយោបាយសកលក្រោយគាត់មិនហ៊ានឡើងមកធ្វើរៀននៅពេលដែលមានការកាប់សម្លាប់ប្រហារជីវិតអីចឹងទៅធ្វើឲ្យអ្នកដែលមានគំនិតតបាពេលខ្លះហ្នឹងបាក់បបខ្លបខ្លាចធ្វើឲ្យគាត់ទៅជាមនុស្សរួញរាគំនិតការគិតរបស់គាត់មិនចង់ងើប្រឆាំងអីចឹងណាអញ្ចឹងហើយបានយើងត្រូវតែលើកយកព្រឹត្តិការណ៍ហ្នឹងយកមកអត្ថាធិប្បាយហើយយើងមិនចង់វិនិច្ឆ័យថាអ្នកណាខុសអ្នកណាត្រូវទេគ្រាន់តែយើងគិតថាបើសិនជាអ្នកនយោបាយខ្មែរទាំងអស់ឲ្យតែមានកំណត់ថាអ្នកណាខុសអ្នកណាមិនស្អីគេថាវាមិនត្រង់នឹងខ្លួនយកទៅកាប់យកទៅសម្លាប់អញ្ចឹងណាចុងក្រោយប្រទេសយើងមិនអាចរួមរងគ្នាបានទេដូច្នេះហើយច្បាប់កាត់ទោសប្រហារជីវិតនេះយើងមើលឃើញថានៅឆ្នាំ1980ជាងនឹងត្រូវបានគេលុបចោលនៅពេលដែលគេបង្កើតឲ្យមានរបបសាធារណរដ្ឋប្រជាមានិតកម្ពុជាមកច្បាប់ប្រហារជីវិតត្រូវបានគេលុបចោលមាននេះប្រជាជននឹងទើបតែងើបពីរបបខ្មែរក្រហមមកស្លាប់ច្រើនលានបើសិនតែទុកអាច្បាប់នឹងនៅជាធរមានទៀតអញ្ចឹងបើសិនតែមានអ្នកប្រព្រឹត្តខុសវាមានការកាប់សម្លាប់ទៅទៀតឯងប្រជាជនខ្មែរយើងវាចេះតែហោចទៅហោចទៅព្រឹត្តិការណ៍ដែលបានកើតឡើងនៅក្នុងសម័យសង្គមរាជនិយមជាព្រឹត្តិការណ៍ដែលធំជាងគេគឺការកាត់ទោសប្រហារជីវិតប្រៀបអិនសៅងុយនិងចៅបរិយនឹងហើយហេតុអីបានជាគេកាត់ទោសគាត់សំណួរនឹងសួរអញ្ចឹងណាមកពីគាត់ទៅបង្កើតចលនាខ្មែរមួយទៀតហៅថាចលនាខ្មែរសេរីជាចលនាខ្មែរមួយដែលមិនស្របនឹងគំនិតរបស់សង្គមរាជនិយមជារួមទៅគឺការប្រឆាំងជាមួយនឹងការនាំពួកយេកងចូលក្នុងស្រុកខ្មែរព្រៀបអិនជាណាព្រៀបអិនគឺជាក្មួយរបស់អិនតាំច្បាយខេត្តតកែវនៅពេលដែលគាត់ងើបបះបោឬក៏គាត់ប្រមូលកម្លាំងគៀងគរដើម្បីប្រឆាំងរដ្ឋាភិបាលអញ្ចឹងរដ្ឋាភិបាលបានតាក់ទងទៅជាមួយនឹងអិនតាំធ្វើយ៉ាងម៉េចដើម្បីនាំព្រៀបអិនចូលមកខាងក្នុងវិញមានន័យថាកុំឲ្យគាត់រត់ទៅព្រៃក៏កម្លាំងតបអញ្ចឹងណាធ្វើម៉េចឲ្យគាត់ចូលមកសារភាពប៉ុន្តែពេលដែលព្រៀបអិនចូលមកសារភាពហើយបែរជារដ្ឋាភិបាលសង្គមរាជនិយមចាប់គាត់យកទៅកាត់ទោសប្រហារជីវិតមុននឹងគេកាត់ទោសប្រហារជីវិតគាត់គេចាប់គាត់យកទៅដាក់ក្នុងទ្រុងយកដាក់មុខបរមរាជវាំងឲ្យប្រជាជនខ្មែរជេរប្រមាថគាត់គប់គាត់នឹងបែកជើងគប់គាត់នឹងដុំថ្មបែកឈាមផោពេញខ្លួនគេបង្កើតនៅគំនិតចង្អៀតចង្អល់មួយថានេះគឺជាជនក្បត់ជាតិយើងមិនចង់ឲ្យខ្មែរយើងមានរឿងចឹងកើតឡើងឡើងវិញបងប្អូនអាយើងលើកយកមកនិយាយនេះមានន័យថាយើងអត់ចង់ឲ្យខ្មែរយើងបង្កើតនៅគំនិតអរិភាពជាមួយគ្នាអ្នកដែលមានគំនិតមិនស្មោះត្រង់នឹងខ្លួនខ្លាយទៅជាជនក្បត់ជាតិយើងអត់ចង់ឲ្យអញ្ចឹងណាយើងអត់ចង់ឲ្យខ្មែរយើងចោទគ្នាថាជាអ្នកក្បត់ជាតិទេយើងត្រូវនិយាយពាក្យសាមញ្ញឲ្យសម្រាយឲ្យស្រួលថាក្បត់បុគ្គលអ្នកឯងមិនស្មោះត្រង់នឹងខ្ញុំកុំយកការក្បត់ជាតិនឹងរឿងស្នេហាជាតិក្បត់ជាតិយកទៅលោកឡំជាមួយនឹងអំណាចរបស់ខ្លួនដូច្នេះហើយការកាត់ទោសប្រៀបអិនវាជាបទពិសោធន៍ជាគំរូមួយមិនគួរឲ្យកើតមានឡើងក្នុងសង្គមខ្មែរយើងតទៅទៀតទេហើយចំពោះថាអ្នកណាខុសអ្នកណាត្រូវខ្ញុំក៏មិនហ៊ានដាក់បន្ទុកដែរខ្ញុំគ្រាន់តែធ្វើសេចក្តីអធិប្បាយដើម្បីឲ្យបងប្អូនធ្វើការពិចារណាចង់ឲ្យរឿងរ៉ាវទាំងអស់នោះកើតឡើងក្នុងសង្គមខ្មែរយើងទៀតឬអត់
ចម្លើយរបស់ខ្ញុំគឺខ្ញុំអត់ចង់ឲ្យកើតឡើងទេសូមឲ្យខ្មែរយើងរួមសាមគ្គីគ្នាដើម្បីឲ្យប្រទេសយើងវាបានរីកចម្រើនទៅមុខទៅកុំឲ្យមានការបង្កើតនូវគំនិតអរិភាពស្អប់គុំគួនគ្នាតទៅទៀតហ្នឹងហើយបងប្អូនឥឡូវខ្ញុំមានតែប៉ុណ្ណឹងទេឲ្យបងប្អូនពិចារណាខ្លួនឯងទៅថារឿងហ្នឹងអ្នកណាខុសណាត្រូវអ្នកដែលរត់ទៅបង្កើតចលនាខ្មែរសេរីនោះក៏ដើម្បីតែប្រទេសជាតិហើយអ្នកដែលកាត់ទោសប្រហារជីវិតនៃប្រៀបអិននោះក៏គិតថាមិនចង់ឲ្យគេមកធ្វើអញ្ចឹងទៅវាបំផ្លាញជាតិដូច្នេះខ្ញុំសូមបញ្ចប់វីដេអូរបស់ខ្ញុំតែប៉ុណ្ណេះចុះ